របសែនខួរខុសពីធម្មតាធ្លាប់រីករាយប្រែមកសោកាកំព្រាកណ្ដោចកំដាច់តើមកពីអ្វីកែឆ្នៃឲ្យខ្ញុំចំបែងអង្គុយកណ្ដាលអាយសុំថ្លែងស្ដីប្រាំរីត្រីជាបេដូអំបងគិតបិណ្ឌឲ្យចិត្តតែយូរទៅដូចជាហួងឹកគ្រាមស្វិតឥតមានរាំងស្មេចដូចនៃខ្វាប់កាយព្រោះឆ្ងាយពីផែនដីនាំយល់ភិនស្រីថ្លៃផារទីពួរប្រែស្នេហាមកដល់ក្នុងចិត្តបងបដោផ្លាស់ដូចចង់មានម្ចាស់មកសាប់សាអរ៉ាគួរវាបែដងបងឡងសូមក្តីមេត្តាជាបាលភាពឯកាជីវាបើព្រៀងជួបម្ដងកាក្នុងចិត្តមាននីស័យបើបងពិតជាគូពិសេសជួបស្រីរួមជាគូក្រុមយកចិត្តភ័ង្គក្តីមកឆ្នៃគួរទ្វាបែដងសូមថ្នមកាមួយតងនួនអងអងយកដាច់ទៅ